Som chun rương Preh chan ko ma Khnong ka kan long tơ hai Preh rech bot preh ban sa vatay Preh niem preh ban ai kriek Soi rech khnong no ko Bop pha vatay Min preh rech bot moi preh ong preh niem chan te ko ma Chia maha uparai Preh niem chmuh kan de hal ជាគ្រូបង្រៀនព្រៀនបដៅព្រះច័ន្ទកុមារព្រៀមនោះកាន់តំណែងខាងការវិនិច្ឆ័យទោសហើយកាន់ដែលហាលព្រៀមតែងស៊ីសំណូកប្រព្រឹត្តអំពើពុករលួយគ្រប់រូបភាពថ្ងៃមួយអ្នកចាញ់ក្តីម្នាក់បានក្រាបបង្គំទូលនៅរឿងក្តីរបស់ខ្លួនចំពោះព្រះច័ន្ទកុមារព្រះច័ន្ទកុមារក៏យកសំណុំរឿងនោះមកពិនិត្យឆ្វេងយល់ ឃើញថារឿងនោះជារឿងក្តីអយុធធัวទើបទ្រង់កាត់ក្តីម្ដងទៀតប្រកបដោយភាពយុត្តិធម៌ប្រជាជនមានសេចក្តីត្រេកអរណាស់ក៏ស្រែកហ៊ូកងរំពងឡើងប្រជាជាតិព្រឹងនេះក៏ដកដំណែងការវិនិច្ឆ័យពីកណ្ដាហាលព្រៀមហើយប្រជាជាតិទានដំណែងនេះដល់ព្រះច័ន្ទកុមារវិញ កណ្ដាហាលព្រៀមខឹងណាស់ព្រោះខាតប្រយោជន៍ខាតលៀបជាច្រើនក៏កើតក្តីមោមៅក្តៅក្រហាយគិតប្តឹងទាព្រះច័ន្ទកុមារថ្ងៃមួយព្រះជាទ្រង់សុបិននិមិត្តថាបានទៅឃើញឋានសួគ៌ក៏ជាប់ចិត្តចង់ទៅកើតនៅឋានសួគ៌ទើបហៅកណ្ដាហាលព្រៀមមកសួរថាតើទ្រង់ត្រូវធ្វើបុណ្យអ្វីម្ដេចទើបបានទៅកើតនៅឋានសួគ៌ កណ្ដាហាលព្រៀមក៏ទូលថាបើចង់ទៅកើតនៅឋានសួគ៌តើតែទ្រង់ហ៊ានធ្វើទានដល់ធំក្រៃលែងហ៊ានសម្លាប់បុគ្គលមិនគួរសម្លាប់ទើបទ្រង់បានកើតនៅឋានសួគ៌ព្រៀមនោះប្រាប់បន្តទៀតថាព្រះអង្គក៏បីបូជាយ៉ាញ់នៅរាជបុត្របួនអង្គអគ្គមហេសី៤អង្គសត្ថី៤នាក់គោឧសភៈ៤ សេះអាចារ្យនៃ៤សັດគ្រប់មុខ៤គ្រប់មុខនោះទើបមានឈ្មោះថាជាទៀនដល់ធំក្រៃលែងហើយព្រះអង្គនឹងបានកើតនៅឋានសួគ៌ព្រះរាជាក៏ត្រាស់បញ្ជាឲ្យគេទៅចាប់រីកុមារគឺច័ន្ទកុមារសុរិយកុមារផតសិនសុកុមាររាមកូតកុមាររីកុមារី៤គឺនាងឧបសេនាកោកិលា មិតិតានន្ទាមហាសៃបួនគឺនាងវិជ្ជាយានាងអេរាវតីកេសិនីនាងសុនន្ទាសទ្ធី៤គឺបុណ្ណមុខៈភតយៈលង្គិលៈនិងសទ្ធីវដ្ឋយកៈមកប្រជុំគ្នាដើម្បីធ្វើការបូជាយញ្ញពួកជនទាំងនោះមកជួបជុំគ្នាដេរដាស់ ស្រ័យសំក្តីមេត្តាអង្វរលន់ទូដោយប្រកាសផ្សេងៗតែប្រជាមិនព្រមសូរស័ព្ទសម្រែកនៃមនុស្សប្រុសស្រីឮសូរគួរឲ្យខ្លាចនិងគួរឲ្យអាសូរជាទីបំផុតព្រះបានសាវត្តីនិងអគ្គមហេសីជាបិតាមេត្តាព្រះបានឯករាជ្យទ្រង់ខាត់ប្រជាថាកុំឲ្យជឿតាមកណ្ដាហាលព្រៀម ព្រោះការបូជាយញ្ញមិនមែនជាផ្លូវនាំទៅកាន់ឋានសួគ៌ឡើយព្រះជានៅតែមិនព្រមកណ្ដាហាលព្រៀមក៏ទូលថាខ្ញុំដឹងថាការបូជាយញ្ញជាអំពើធ្វើផលិតកម្រចុះបើគ្រឿងយញ្ញរៀបចំហើយអស់មិនឯកក៏ព្រះអង្គមិនសម្រេចបំណងបែរជាចង់ឲ្យអាខានទៅវិញជូនទាំងនោះការបូជាយញ្ញហើយនឹងបានទៅកាន់សុគតិភព ព្រះច័ន្ទកុមារទូលទៅប្របីដាថាព្រះអង្គឲ្យព្រៀមសម្លាប់បុត្រទាំងឡាយដែលគ្មានហេតុផលសោះពីដើមខ្ញុំនៅក្មេងម្ដេចទ្រង់មិនឲ្យគេសម្លាប់ឲ្យហើយទៅទើបតែឥឡូវបុត្រទាំងឡាយពេញកំឡោះបែរជាព្រះអង្គជឿតាមកណ្ដាហាលព្រៀមបើគាត់សម្លាប់បុត្រហើយគាត់មុខជាសម្លាប់ព្រះអង្គទៀតជាមិនខានសូមព្រះអង្គលះបង់គំនិតនេះចុះព្រះរាជានៅតែមិនព្រម កណ្ដាហាលព្រៀមនៅតែបន្តពាក្យញុះញង់ឲ្យព្រះរាជាធ្វើពិធីបូជាយញ្ញដដែលព្រះ
chăn cổ mà thả Bá bộ quân tương lai bởi rụp thuở bị thị bồ chìa dành hỡi Bán thật cơ đọc thàn xùa Ấy lỡ căn đã hai priêm anh thuở bị thị bồ chìa dành Còn khuôn anh xin chó chăm bồ chìa dành buộc nhóm tạm cà rồi Căn đã hai priêm có tư dụ bò mùi sọ bọ Lùm đạp nốt Rí-cô-ma-rí-cô-ma-rê dùng đồ nếu chung bố bệ phẹo bệ rạch chìa Xong bây na công xùm lập khá nhóm ấy Bố khá nhóm đọc khám ấy nha Bệ rạch chìa xong bây căn đà hà bệ đêm thư vực ca lực lên ca bố chìa dành Tái căn đà hà bệ đêm tọp thả Xong bệ ổng dân chân tư Chăm rí-rí khăn than su cho Tục ôi bệ thị bố chìa dành đi Sách lưu tu bệ đạp bông cúm chìa khá nhóm កណ្ដាហាព្រាមក៏នាំព្រះច័ន្ទកុមារនិងសុរិយកុមារទៅកាន់កន្លែងបូជាយញ្ញមុនគេផងអស់ព្រះនាងគូទមីទេវីជាព្រះមេត្តាច័ន្ទកុមារយំនៅនីលអបាទជើងព្រះរាជាសូមអង្វរព្រះស្វាមីឲ្យឈប់ធ្វើពិធីបូជាយញ្ញព្រះនាងទូលសោករហូតដួលសន្លប់ព្រះច័ន្ទកុមារក៏សូមអនុញ្ញាតពីបិតាឲ្យខ្លួនបានក្រាបបង្គំលាព្រះមេត្តាមុនស្លាប់ ព្រះនាងចន្ទេវីមហេសីព្រះច័ន្ទកុមារទ្រង់ទូលយំថាត្រង់នឹងផឹកថ្នាំពឹសឲ្យស្លាប់រួចលើកដៃប្រណម្យស្រែកប្រកាសដល់ពួកទេវតាអិនព្រមថាកណ្ដាហាលព្រាមជាមនុស្សអាក្រក់ប្រព្រឹត្តអំពើបាបកម្មខ្ញុំម្ចាស់សូមស្លាប់ជាមួយព្រះស្វាមីហើយប្រកាសហើយព្រះនាងក៏ចូលទៅក្នុងចន្លោះនៃរាជកុមារទាំងពីរព្រះនាងកៀកកព្រះរាជបុត្រទាំងពីរដើម្បីឲ្យស្លាប់ជាមួយគ្នា គ្រានោះព្រះអន្ទ្រាធិរាជទ្រង់ព្រះសណ្ដាប់ពាក្យប្រកាសនោះហើយក៏ក្រវីដែកស្រែកគំរាមព្រះបាទឯករាជថាណែស្ដេចលិមួអប្រិយប្រយ័ត្នអញសំពងក្បាលបាយអញកុំសម្លាប់បុត្រច្បងដែលជាអ្នកអង្អាចដោយរាជសិស្សឲ្យសោះតើអញធ្លាប់ឃើញអ្នកណាខ្លះសម្លាប់បុត្រភរិយាសទ្ធិខាបតី ហើយបានតកាត់នៅឯឋានសួគ៌កណ្ដាហាលព្រាមនិងព្រះរាជាបានឃើញនិងលឺដូច្នោះក៏ស្ទុះទៅស្រែចំណងជួនដែលត្រូវរៀបចំពិធីបូជាយញ្ញទាំងនោះចេញមួយរំពេចកាលបើជួនទាំងនោះរួចពីចំណងហើយប្រជារាស្ដ្រដែលនៅទីនោះក៏នាំគ្នាគប់ដំដីម្នាក់មួយដុំមួយដុំទៅលើកណ្ដាហាលព្រាមលុះត្រាតែព្រាមនោះស្លាប់ទៅព្រាមនោះកាត់នៅឯឋាននរោ តាមកពួករាជបរិសរិសេនាបតីនិមន្តសពមុខមន្ត្រីបានចាត់ចែងធ្វើពិធីរាជាភិសេកឲ្យព្រះច័ន្ទកុមារឡើងសោយរាជព្រះច័ន្ទកុមារទ្រង់សោយរាជប្រកបដោយធัวទ្រង់ត្រេកអរក្នុងការបរិច្ចាគទានរៀងរាល់ថ្ងៃលុះស្លាប់ទៅបានតកាត់ជាព្រះសមណគោតមព្រះនាងគោតមីទេវីក៏កើតជាព្រះនាងសិរិមហាមយីព្រះនាងចន្ទាទេវីគឺព្រះនាងពំពេយសោធរា សុកុមារគឺជាអនន្តរាមកូតកុមារគឺជាកស្សបៈភតសេនកុមារគឺជាមុគលៀនសុរិយកុមារគឺសិរីបុត្រព្រះអិនគឺជាព្រះអនុរុទ្ធបរិស័ទទាំងឡាយក្នុងគ្រានោះគឺជាបរិស័ទក្នុងពេលឥឡូវនេះឯង